យើងក៏បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រាអូឲ្យស្មូនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្មូនអូននៅទីណាចង់ឲ្យអូនក្បែរអោរាក្នុងថ្នល់ក្តីស្នេហានេះសុំទោសរាល់គ្រប់កុំហុំដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្មូនសន្យាបងនីតាទេតែខ្ញុំសុំនីតាធ្វើត្រឹមតែជាប្អូនស្រីទីបំផុតបងឈន់ចាប់ទៅខ្ញុំត្រឹមជាប្អូនស្រីអញ្ចឹងណាខ្ញុំមិនប្រកខ្ញុំមិនយល់
បើសិនជាបងឈុនរៀបការជាមួយនឹងស្រីម្នាក់នេះប៉ិតមែនខ្ញុំនឹងមិនឲ្យបងឈុនបានសក្តីសុខនោះទេហើយបងឈុនកុំភ្លេចថាខ្ញុំស្គាល់អាស័យដ្ឋានមនុស្សប្រុសដែលឈ្មោះផាន់នីតានីតាចុះសិនបាននីតាស្គាល់ពីអាស័យដ្ឋានរបស់គេមែនទេចាប់ប្រាប់ខ្ញុំមកខ្ញុំចង់ជួបគេឃើញហើយណាបងឈុននេះបងឈុនជាហើយមែនទេមនុស្សស្រីដែលនៅក្នុងចិត្តរបស់បងឈុនមិនមែនខ្ញុំហើយក៏មិនមែននាងលីសាអ្នកនេះខ្ញុំមិនប្រាប់ដល់រាប់ណាបងឈុនសន្យានឹងរៀបការជាមួយខ្ញុំហើយនាងកុំសង្ឃឹមថានាងនឹងបានរៀបការជាមួយនឹងបងឈុននោះចុះសិននីតាបាននីតាពិតជាស្គាល់អាស័យដ្ឋានរបស់លោកផាន់មែនទេនីតាប្រាប់ខ្ញុំមកមិនមែនខ្ញុំបារម្ភពីនាងភីមីនោះទេតែខ្ញុំបារម្ភពីកូនដែលនៅក្នុងផ្ទៃរបស់គេខ្ញុំឈប់ជឿសម្ដីបងឈុនទៀតហើយបងឈុននិយាយកុហកបងឈុននេះយើងក៏ធ្វើយ៉ាងម៉េចទៀតព្រោះថានេះនីតាម្នាក់នោះគេស្គាល់អាស័យដ្ឋានរបស់មនុស្សប្រុសម្នាក់នោះណាបងបងគិតថាមកដោះស្រាយជាមួយនឹងនីតាចប់សពគ្រប់នៅពេលនេះតែមិននឹកស្មានថាកូនសោនៅដៃគេទេលីសាបើអញ្ចឹងយើងមានតែតាមចិត្តគេមួយរយៈទៀតហើយបងឈុននីតាគឺកិច្ចរឹងខ្លាំងណាស់គេមិនមែនចិត្តដូចជាខ្ញុំទេខ្ញុំព្រមធ្វើជាប្អូនស្រីរបស់បងប៉ុន្តែគេវិញគឺមិនអាចទេណាបងជិះមិនសាទឹកត្រជាក់ជែកមួយអរគុណមីខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានជួយឈុននេះមកលេងដល់ផ្ទះខ្ញុំអហើយនេះមីងនៅតែពីអ្នកនីតាទេអការពលើកមុននោះក៏មានក្មេងស្រីម្នាក់មកនៅជាមួយមីងដែរតែនៅបានតែមួយរយៈហើយគេក៏ទៅបាត់ទៅហើយមួយរយៈក្រោយមកកូននីតានេះគេចេះតែរវល់ការងារនេះរវល់ការងារនោះហើយមីងនេះក៏រវល់ការងារផ្ទាល់ខ្លួនរកស៊ីដែរពេលខ្លះផ្ទះមួយនេះក៏ត្រូវចាក់សោចោលនៅក្មួយនិយាយអញ្ចឹងក្មួយមកនេះតើក្មួយមានឫកាអីចង់និយាយជាមួយមីងដែរតើគឺមានរឿងច្រើនណាស់ដែលខ្ញុំមិនអាចនិយាយតាមទូរស័ព្ទជាមួយនឹងមីងបានអញ្ចឹងហើយតើបានជាថ្ងៃនេះខ្ញុំសូមអនុញ្ញាតមីងមកដល់ទីនេះតែម្ដងទេមួយរយៈនេះកូននីតារបស់ខ្ញុំពូនយំនៅតែក្នុងបន្ទប់តែម្នាក់ឯងនាងនិយាយប្រាប់មីងថា
នាងពិតជាខូចចិត្តខ្លាំងណាស់ពេលតែដឹងថាក្មួយឈុននេះត្រូវតែមានកូនជាមួយនឹងនាងភីមានម្នាក់នោះកំហុសគ្រប់យ៉ាងគឺមកពីខ្ញុំយ៉ាងដូច្នេះហើយទើបបានជាថ្ងៃនេះខ្ញុំមកដល់ផ្ទះមីងតែម្ដងខ្ញុំសុំទោសក្មួយឈុនក្មួយមិនចាំបាច់ធ្វើដល់ថ្នាក់នឹងទេណាក្មួយឆាប់ក្រោកមកឆាប់ក្រោកមកខ្ញុំនឹងនីតាគឺមិនមានអីខុសឆ្គងដល់ប្រពៃណីនោះទេជ្រុលជាខ្ញុំមានកូនជាមួយនឹងគេហើយពេលនេះប៉ារបស់ខ្ញុំក៏បង្ខំឲ្យខ្ញុំរៀបការជាមួយនឹងគេយ៉ាងដូច្នេះហើយបានជាខ្ញុំសូមនីតាធ្វើជាប្អូនស្រីរបស់ខ្ញុំតើបានទេអ្នកមីងបានតើក្មួយរឿងអីដែលថាមិនបាននោះគ្រាន់តែថាពាក្យនេះស្ដាប់ទៅវាចាក់ដោតដល់អារម្មណ៍កូនស្រីរបស់ខ្ញុំបន្តិចហើយខ្ញុំក៏ដឹងយ៉ាងដូច្នេះហើយទៅបានជាខ្ញុំមកសម្ពាធសុំទោសអ្នកមីងឲ្យជួយនិយាយជាមួយនឹងនីតាផងហើយបើសិនជានីតាខ្វះខាតអីនោះខ្ញុំជាអ្នកចេញមុខជួយមួយគឺនាងពិមានម្នាក់នឹងមែនទេម៉ាពិតមែនឯកូនគឺមិនមែនជាលីសាទេក្មួយឈុនគេបាននិយាយប្រាប់ម៉ាក់ច្បាស់លាស់ល្អណាស់គេបានមកលើកជង្គង់សំពះម៉ាក់ហើយសុំទោសម៉ាក់គេនិយាយពាក្យទាំងអស់នេះមកគឺសត្វតិចកាពិនអញ្ចឹងហើយបានជាម៉ាក់គិតថារឿងទាំងអស់នេះកូនគួរតែបញ្ចប់វាត្រឹមនឹងទៅណាកូននីតាម៉ាក់ម៉ាក់មិនមែនជាខ្ញុំម៉ាក់មិនទាំងដឹងទៅថាការដែលបាត់បង់មនុស្សដែលខ្លួនស្រឡាញ់គឺវាជួយចាប់បណ្ណានោះម៉ាក់ដឹងចឹងកាលពីដំបូងមកបាយមហាជាមួយនឹងខ្ញុំធ្វើអីបើសិនជាពួកគេទាំងពីរនេះចង់ឲ្យខ្ញុំលើកលែងទោសឲ្យហើយបើសិនជាចង់រៀបការជាមួយនឹងនាងម្នាក់នោះតោះតែពួកគេទាំងពីរនេះមកលុកជង្គង់សុំទោសខ្ញុំបើមិនចឹងទេខ្ញុំនឹងតាមបំផ្លាញតូនរបស់គេដល់ទីបញ្ចប់
ឲ្យម៉ាក់សុំចិត្តកូនបានទេរឿងគ្រប់យ៉ាងកូនគួរតែបញ្ចប់ត្រឹមនឹងទៅណាកូនជឿម៉ាក់ចុះសំតោះផងណាលោកផាន់ខ្ញុំជាអ្នកណាត់លោកក៏ប៉ុន្តែលោកបាយជាម្ដងអត់អីទេសូមអញ្ជើញអង្គុយមកតាំងពីពេលដែលពីមានគេបានកិច្ចខ្លួនបាត់ទៅខ្ញុំតែងតែព្យាយាមទូរស័ព្ទទៅរកគេដែរក៏ប៉ុន្តែគេបានបិទទូរស័ព្ទបាត់ទៅហើយអឺខ្ញុំមិនដឹងថាលោកផាន់កំពុងតែលេងល្បិចអីជាមួយនឹងខ្ញុំទេក៏ប៉ុន្តែខ្ញុំពិតជាមានរឿងចង់និយាយជាមួយនឹងវិមានមែនណាមានរឿងអីដែរទៅតើអាចនិយាយប្រាប់ខ្ញុំបានទេអឺរឿងនេះគឺវាតកតងដល់អាយុជីវិតណាលោកផាន់យ៉ាងដូចនេះហើយទៅបានជាខ្ញុំមិនអាចនិយាយប្រាប់លោកបានណាមានរឿងតកតងដល់អាយុជីវិតផងហ៎តាំងពីដើមមកខ្ញុំមិនដាល់គិតថាបងឈុនត្រូវមានកូនជាមួយនឹងភិមានទេក៏ព្រោះតែគាត់មានគំនុំនៅក្នុងចិត្តហើយគាត់ចង់សម្លាប់ភិមានថែមទៀតផងតែពេលខ្លះណាខ្ញុំក៏ទាញអារម្មណ៍បងឈុនឲ្យត្រឡប់មកវិញលោកផាន់ខ្ញុំសុំសួរតាមត្រង់បានទេតើលោកស្រឡាញ់ភិមានមែនឬមួយក៏អត់ទេណែគឺស្រឡាញ់ដែរក៏ប៉ុន្តែធ្វើម៉េចបើភិមានគេមានកូនជាមួយលោកឈុនបាត់ទៅហើយអញ្ចឹងតើបានសេចក្តីថាម៉េចដែរទៅគឺខ្ញុំរាប់អានភិមានត្រឹមតែជាមិត្តភក្តិតែប៉ុណ្ណោះខ្ញុំស្ដាយណាបើសិនជាខ្ញុំបានជួបភិមានណាខ្ញុំនឹងយករឿងនេះទៅប្រាប់ភិមានឲ្យអស់នឹងហើយខ្ញុំចង់ឲ្យភិមានដាក់ពាក្យប្តឹងទៅលើបងឈុនក្នុងការដែលបងឈុននេះបំពានទៅលើរាងកាយរបស់ភិមានណាហើយខ្ញុំនៅពេលនេះក៏ជាជនរងគ្រោះម្នាក់ដែរក៏ព្រោះតែបងឈុនណាគាត់ចិត្តរៀបការជាមួយនឹងនាងលីសាហើយណាលោកផាន បងផាន់និយាយថាម៉េចបងបានជួបជាមួយនឹងនាងតាគឺមែនហើយពួកយើងទាំងពីរនាក់
បានតាក់ទងគ្នាតាមរយៈ Facebook ហើយនេះបងផាន់ទៅតាក់ទងជាមួយអ្នកនេះនេះតាធ្វើអីទៅគឺវាសំខាន់ខ្លាំងណាស់ព្រោះថាពេលនេះពីមានបានចេញពីផ្ទះរបស់លោកឈុនហើយហើយបើសិនជាបងតាក់ទងជាមួយនឹងអ្នកនាងនីតានោះវានឹងអាចដឹងព័ត៌មានពីលោកឈុនខ្លះដែរចង់ដឹងពីលោកឈុនធ្វើអីទៀតទៅខ្ញុំបានសម្រេចចិត្តហើយថាគ្មានថ្ងៃក្លាប់ទៅរកលោកឈុនវិញទៀតទេពីមាននេះពីមានពិតជាបានស្រឡាញ់លោកឈុនមែនទេចាគឺអត់មានទេតែបងគិតថាលោកឈុនពិតជាស្រឡាញ់ពីមានខ្លាំងណាស់ព្រោះអ្វីដែលគេបានធ្វើមកលើបងក៏ឡងមកក៏ព្រោះតែសេចក្តីប្រច័ណ្ឌទីស្អីបេះដូងបងអើយពេលនេះស្គួនអូនអើយទីណាលីសាហើយលោកឈុនអត់ធ្វើការជាមួយអ្នកនាងលីសាអឺហើយអញ្ចឹងចុះអ្នកនាងនីតាវិញហ៎អ្នកនាងនីតាបានប្រាប់បងថាគេក៏បានខ្លាចជាជនរងគ្រោះដូចពីមានដែរហើយគេបានខឹងនឹងលោកជនខ្លាំងណាស់អញ្ចឹងហើយគេក៏ចង់ប្រាប់រឿងអាត់កបាំងមួយដល់ពីមានហើយរឿងនោះវាក៏តាក់ទងដល់អាយុជីវិតទៀតផងតាក់ព័ន្ធនឹងអាយុជីវិតរបស់ខ្ញុំហ៎ហើយចុះអ្នកនាងនីតាប្រាប់បងថាម៉េចទៀតគេអាចនិយាយប្រាប់បងបានទេគឺគេមានបំណងចង់និយាយប្រាប់ពីមានដល់ផ្ទាល់មាត់ហើយនេះលោកឈុនគេចង់ធ្វើអីខ្ញុំដែរទៅបងក៏ដឹងដែរខ្ញុំពិតជាចង់ដឹងខ្លាំងណាស់តើខ្ញុំអាចជួបអ្នកនេះនីតាដល់របៀបណាដែរទៅនាំនេនីតាមដល់ហើយពីមានទីបំផុតបងឈុនបានបំផ្លាញកិត្តិយសរបស់ពួកយើងទាំងពីរនាក់ហើយណាហើយពេលនេះបងឈុនក៏បានសម្រេចចិត្តរៀបការជាមួយនឹងនាងលីសាម្នាក់នោះខ្ញុំជឿចិត្តខ្លាំងណាស់អ្នកនេះនីតាអ្នកនេះនីតាកំតនអាយយំអីនេះយើងគួរតែមកនិយាយជាមួយគ្នាតាមសម្រួលសិនទៅភីមាននៅពេលដែលខ្ញុំលើព័ត៌មានថាឯងរត់កាត់ចេញពីបងឈុនមក
ខ្ញុំដឹងថាគ្មាននរណាគេទេក្រៅពីលោកផាន់នោះក៏ព្រោះតែបងឈុនគាត់សម្រេចចិត្តរៀបការជាមួយនឹងនាងលីសាម្នាក់នោះទើបបានជាខ្ញុំសម្រេចចិត្តចង់ប្រាប់រឿងអាចកំបាំងមួយដល់ទៅឯងណាអញ្ចឹងហើយបានជាពេលនេះខ្ញុំចំណាយពេលវេលាដើម្បីមកជួបឯងទោះបីជាខ្ញុំដឹងថាឯងមករស់នៅឆ្ងាយក៏ដោយណាចា៎ហើយខ្ញុំក៏ចង់ដឹងដែរថារឿងអាចកំបាំងនោះតើវាយ៉ាងម៉េចដែរទៅពីមានតើខ្ញុំអាចសុំនិយាយជាមួយឯងស្ងាត់ស្ងាត់តែពីរនាក់បានទេបើអញ្ចឹងមិនអីទេខ្ញុំទៅចាំអ្នកទាំងពីរនៅហាងកាហ្វេកន្លងនេះភីមៀននាងមានកូនជាមួយនឹងបងឈុនប៉ុន្មានខែហើយចាបដោះទៅនេះប្រហែលជាជាង4ខែបើនាងមិននិយាយប្រាប់គេណាគ្មានអ្នកណាគេដឹងទេថានាងមានកូននៅក្នុងពោះនោះអ្នកនេះនីតាតើរឿងអាកំបាំងនេះវាយ៉ាងម៉េចដែរទៅយកកូននេះចេញទៅចាំខ្ញុំប្រាប់អ្នកនេះនីតាមិនកូននាងនិយាយបែបនេះកូននៅក្នុងផ្ទៃរបស់ខ្ញុំគឺមានអាយុជាង4ខែខ្ញុំមិនអាចធ្វើរបៀបនេះបានទេនាងចាំទុកកូននេះធ្វើអីទៀតពេលនេះបងឈុនគាត់ទៅរៀបការជាមួយនឹងនាងលីសាម្នាក់នោះហើយនាងចាំទុកធ្វើអីធ្វើដើម្បីបងឈុនមែនទេអត់ទេបើសិនជាអាចខ្ញុំក៏មិនចង់ឲ្យកូនមួយនេះស្គាល់ឪពុករបស់វាដែរយើងមិននឹកស្មានទេថាបងឈុនគាត់មានកូនជាមួយនឹងឯងបើឯងមិនចប់កូននេះចេញទេយើងនឹងស្លាប់ជាមួយគ្នាអ្នកនេះនេះតាក្រែងអ្នកនាងប្រាប់ថាចង់ប្រាប់រឿងអាកំបាំងដល់ខ្ញុំហ៎នេះហើយជារឿងអាកំបាំងដែលយើងចង់ប្រាប់ឯងបងឈុនគាត់បានបំផ្លាញក្តីស្រឡាញ់យើងដូច្នេះហើយយើងត្រូវតែបំផ្លាញក្តីស្រឡាញ់របស់បងឈុនវិញយើងនឹងស្លាប់ជាមួយគ្នាតែនេះតែចុះណាណាណាខ្ញុំតែនេះបាច់ចុះទៅហើយនេះយើងនឹងស្លាប់ជាមួយគ្នាណាណាតែនេះខ្ញុំណាណាតែនេះខ្ញុំចុះណាណាខ្ញុំចុះណាណាណាខ្ញុំណាណាបាច់ចុះទៅហើយនេះនេះយើងនឹងស្លាប់ជាមួយគ្នាណាណាតែនេះខ្ញុំចុះហើយនេះចុះហើយនេះ
Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweat ស៊ីម៉ង់អូតរឹងមាំថ្មីសាងសង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពពីមានពីមានយ៉ាងម៉េចទៅហើយបំផានហេតុអីក៏ធ្លាក់ចូលទឹកតែពីរអ្នកអញ្ចឹងពីមានបំផានអ្នកនេះតាំងគេចង់ឲ្យខ្ញុំស្លាប់ជាមួយនឹងគេមកទាំងចុះបងផែនតោះយើងទៅឈប់ទៅឯណាបងផែនអ្នកនេះនីតាអត់ទាន់ដឹងខ្លួនដល់ហើយទេបងផែនជួយគេសិនទៅនីតានីតាអ្នកនេះនីតាNinda Ninda Ninda Come here អរគុណឲ្យបងប្រុសដែលបានជួយនាងនៅមិនទាន់ស្លាប់ទេនាងនឹងកូនចង្រៃនោះនាងមិនទាន់ស្លាប់ទៀតមែនទេបានហើយនាងនាងនាងខ្ញុំខ្ញុំកំកំឡាប់កូនចង្រៃនោះចាស់នាងនាងតាបានទេសម្លាប់ជីវិតខ្លួនឯងក៏មានបាបសម្លាប់ជីវិតគេឲ្យស្លាប់ក៏មានបាបឈប់គិតពីលោកឈុនតើតាបានទេចិត្តរបស់មនុស្សយើងគឺវាមានច្រើនបែបច្រើនយ៉ាងណាស់ហើយបើសិនជាយើងធ្វើអ្វីតាមតែចិត្តយើងមិនជានោះវាប្រកាសជាគ្មានសេចក្តីស្ងប់សម្រាប់ខ្លួនឯងនោះទេខ្ញុំបងទៅណាខ្ញុំតែកោអើយ
ំសុំទោសខ្ញុំសុំទោសខ្ញុំទៅបោះបែបនេះមកពីខ្ញុំស្រឡាញ់បងឈុនពេកតែពេលនេះខ្ញុំទទួលយកបានហើយនឹងមកជន់ខ្លាំងណាហើយចុះពីមានវិញនោះពីមានមានអារម្មណ៍ឈឺចាប់ខ្លះដែរទេខ្ញុំយល់ចិត្តនឹងស្រីដូចគ្នាព្រោះតែបែបនេះទើបបានជាខ្ញុំដកខ្លួនចេញដកខ្លួនចេញហ៎បានចឹងបានសេចក្តីថាភិមានគិតត្រូវហើយណាបើខ្ញុំវិញខ្ញុំនឹងគិតចេញឲ្យឆ្ងាយសូមបីតែមួយកូនក៏ខ្ញុំមិនឲ្យឃើញដែរមនុស្សប្រុសស្អីគ្មានទំនួលខុសត្រូវមិនតែប៉ុណ្ណោះទេណាថែមទាំងប្រមាថដល់អាយុជីវិតភិមានផែនទៀតផងបើសិនជាអាចរំលូតកូននេះចោលទៅកូនហើយរៀបចំអីវ៉ាន់ប្រុងតាណាហ្នឹងម៉ាក់ខ្ញុំបានឲ្យបងផាន់ជួយរកផ្ទះនៅខេត្តបានហើយពេលនេះគឺខ្ញុំកំពុងតែរៀបចំអីវ៉ាន់ទៅហាយ៉ាងម៉េចហ្នឹងអាកូនម៉ាក់យើងមិនអាចរស់នៅក្នុងផ្ទះនេះតទៅទៀតបានទេព្រោះពេលនេះអ្នកនាងនីតាដឹងហើយថាខ្ញុំកំពុងឲ្យរស់នៅក្នុងផ្ទះរបស់បងផាន់អ្នកនាងនីតាសង្សាររបស់ក្មួយឈុនហ្នឹងហ៎ចាស់ម៉ាក់ទោះបីជានារីនីតាគេធ្វើល្អជាមួយនឹងខ្ញុំយ៉ាងណាតែខ្ញុំនៅតែមិនទុកចិត្តគេម្នាក់នោះម៉ាក់ម៉ាក់ឆាប់ទៅរៀបចំអីវ៉ាន់ទៅខ្ញុំបានប្រាប់សិថារួចហើយថាត្រូវរើចេញពីផ្ទះនេះ